អូខេសួស្តីមិត្តភក្តិអរគ្នានៅក្នុងបណ្ដាញសង្គម YouTube វិទ្យាគោរពនិងវិទ្យារអានស្វាគមន៍សាជាថ្មីមកកាន់ Channel ការតេជីដែលជា Channel ចែករំលែកនៅព័ត៌មានរថយន្តបាទជូនលោកអ្នករៀងរាល់ថ្ងៃអរគុណណាស់ចំពោះប្រិយមិត្តទូទាំងជននិងមិត្តភក្តិអរគ្នាដែលបានតាមដានសម្ដាប់ទស្សនាវីដេអូនៅក្នុង Channel របស់ខ្ញុំបាទថ្ងៃនេះគឺខ្ញុំមានវីដេអូមួយគឺរបៀបប្រើនៅនេះមុខងារនេះបតុង3នេះបាទអញ្ចឹងយើងមើលបតុងនេះមាន3នៅលើរថយន្ត Toyota Rush បាទអញ្ចឹងមាន3អានេះគឺមួយនេះគឺសម្រាប់អក្សរ A អញ្ចឹងសម្រាប់សេរីម៉ោងហើយអានេះគឺសម្រាប់សេរីនាទី M ហ្នឹងគឺ minute A នេះគឺ hour ហើយអានេះគឺសម្រាប់យើងសេរីនេះគេដាក់ថា audio trip ហើយនិង display មានថាយើងសម្រាប់យើងចុចទៅលើ trip បាទ trip ហ្នឹងគឺ trip A trip B trip audio អញ្ចឹងណាបាទតែយើងកំណត់បាទអញ្ចឹងឧបមាថាយើងចង់ចុចដូរវាហើយនឹង display នេះមានន័យថាកន្លែងបង្ហាញព័ត៌មានផ្សេងបាទឥឡូវខ្ញុំចាប់ដើមចុចមើលបាទបាទនេះ trip A បាទតមក trip B តមក trip យើងចង់អត់ចាស់វាដាក់សីតុណ្ហភាពបាទនៅក្នុងរថយន្តគឺយើងអត់ចាស់មកបាទចុចមួយទៀតគឺគីឡូម៉ែត្រនេះសម្រាប់យើងវាស់ចម្ងាយបាទនេះគឺតកតង average បរិមាណស៊ីសាំងរត់ចម្ងាយប្រមាណបាទនេះគឺ range វាបាទស៊ីប្រមាណគីឡូបាទហើយបន្តមក audio វិញបាទអញ្ចឹងកន្លែងហ្នឹងមានមុខងារ2គឺ trip និង display បាទអញ្ចឹង display នេះគឺសម្រាប់បង្ហាញមុខងារផ្សេងៗទៀតថា trip A បាទ trip B ផុតពី trip ទៅវាមានយើងចង់បង្ហាញជាលក្ខណៈ display សីតុណ្ហភាពក្នុងរថយន្តបាទ range គីឡូម៉ែត្របាទ average តមកទៀត range បាទគឺប្រើប្រាស់បតុងទាំងអស់បាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនាវីដេអូនេះបាទហើយបើសិនជាអ្នកនរគ្នាមានចម្ងល់អីអាចបាទ comment ខាងក្រោមវីដេអូបាទអូខេជម្រាបលាបាយបាយជួបគ្នានៅឱកាសក្រោយទៀតកុំភ្លេចជួយចុច subscribe ចុច like ចុច share ហើយនិង comment បាទអូខេ